នៅរាជធានីភ្នំពេញខ្ញុំរីកមិនឲ្យបងប្អូនទៅលេងទីកន្លែងនេះដោយសារតែគឺនៅជិតរាជធានីភ្នំពេញមែនតើចម្ងាយខ្ទង់ប្រហែលជា40គីឡូដីទេពីរាជធានីភ្នំពេញហើយនេះគឺជាប្រាសាទតាព្រំបងប្អូនអ្នកគ្នាអត់ច្រឡំទេជាប្រាសាទតាព្រំតែច្រឡំថាប្រាសាទតាព្រំនៅសៀមរាបទៅប្រាសាទតាព្រំនេះគឺនៅខេត្តតាកែវបងប្អូនខ្ញុំគឺថាភ្ញាក់ផ្អើលមែនតើដល់លើឈ្មោះថាប្រាសាទនេះប្រាសាទតាព្រំណាប្រាសាទតាព្រំនេះដែរគឺជាប់នៅទន្លេបាត់ទីនឹងបងប្អូនអ្នកគ្នាហើយរមណីយដ្ឋានទន្លេបាត់ទីក៏ជារមណីយដ្ឋានមួយដែលល្បីដែរបងប្អូនអ្នកគ្នាអញ្ចឹងបងប្អូនមកលេងនៅទីកន្លែងនេះកុំភ្លេចទៅញ៉ាំអីនៅរមណីយដ្ឋានទន្លេបាត់ទីបងប្អូនអ្នកគ្នាហើយថ្ងៃនេះសំណាងមែនតើបងប្អូនអ្នកគ្នាទៅដល់ជួបឃើញក្មេងៗដែលគាត់តែងជាអប្សរាទៅរួមទៅអីប្រម៉ូទតំបន់ទេសចរអញ្ចឹងណាតែអត់បានសួរថាគាត់នៅខេត្តណាទេហើយក៏សុំប្លង់បន្តិចឲ្យគាត់រួមអញ្ចឹងណាដើម្បីដាក់ចូលនៅក្នុងវីដេអូហើយល្អមែនតើបងប្អូនអ្នកគ្នាពេលឃើញក្មួយបងប្អូនគាត់ថែរក្សាវប្បធម៌ថែរក្សាកេរមរតកយកមកបង្ហាញនៅលើប្រព័ន្ធសង្គមមេឌៀហើយនេះហើយគឺជាតំពាំងមួយដែលល្អដែលគាត់នឹងលោតជាអាស័យមួយដែលល្អរឹងមាំសម្រាប់ទៅជាបងប្អូនអ្នកគ្នាហើយប្រាសាទតាព្រំឥឡូវគឺគេរៀបចំគេមានសោភ័ណភាពល្អមែនតើឥឡូវគេលើកផ្លាកដាក់ខ្ញុំស្រឡាញ់ប្រាសាទតាព្រំណាបងប្អូនអ្នកគ្នាចង់សង្ឃឹមថាពុកម៉ែបងប្អូនអ្នកគ្នាទៅទស្សនាថតរូបលេងកំសាន្តអញ្ចឹងសម្រាប់បងប្អូនថ្ងៃអាទិត្យចង់រីឡែកដើរលេងឥឡូវបងប្អូនចង់ទៅណាពូនេះខ្មែរសូមណែនាំបងប្អូនមកលេងខេត្តកែវបងប្អូនអ្វីក៏មានដែរនិយាយទៅមានគ្រប់យ៉ាងបងប្អូនចង់ទៅទស្សនាប្រាសាទបុរាណក៏មានបងប្អូនចង់ទៅញ៉ាំមាន់ស្រែក៏មានចង់ទៅញ៉ាំបុកល្ហុងក៏មានគឺថាមានគ្រប់យ៉ាងតែម្ដងអញ្ចឹងសង្ឃឹមថាបងប្អូននឹងមកលេងខេត្តតាកែវឲ្យបានច្រើនមែនទែនហើយកន្លែងដែលចិត្តរាជធានីភ្នំពេញគឺខេត្តតាកែវហ្នឹងបងប្អូនគឺមានរមណីយដ្ឋានបែបប្រវត្តិសាស្ត្ររមណីយដ្ឋានបែបកែបច្នៃគឺថាមានគ្រប់យ៉ាងតែម្ដងអញ្ចឹងទៅអូពូនេះខ្មៅគឺមានតែប៉ុណ្្នឹងទេលើកស្ទួយទៅចូលក្នុងស្រុកផ្សាយទៅចូលខេត្តតាកែវជួបគ្នាវីដេអូក្រោយបាយបាយ